នៅព្រឹកថ្ងៃទី6ខែកក្កដាឆ្នាំ2024សម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងថារាជរដ្ឋាភិបាលនៃទឹកការទី7បានផ្តោតការយកចិត្តទុកដាក់ខ្ពស់បំផុតចំពោះកត្តាមនុស្សនៅក្នុងការអភិវឌ្ឍប្រទេសជាតិឆ្ពោះទៅកាន់ប្រទេសចំណូលខ្ពស់ស្របតាមចក្ខុវិស័យកម្ពុជាឆ្នាំ2050សម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងឲ្យដឹងថារាជរដ្ឋាភិបាលនីតិកាលទី7បានផ្តោតយកចិត្តទុកដាក់ខ្ពស់បំផុតចំពោះកត្តាមនុស្សនៅក្នុងការអភិវឌ្ឍប្រទេសជាតិឆ្ពោះទៅកាន់ប្រទេសចំណូលខ្ពស់ស្របតាមចក្ខុវិស័យកម្ពុជាឆ្នាំ2050ការលើកឡើងរបស់សម្តេចធិបតីហ៊ុនម៉ាណែតបានធ្វើឡើងនៅក្នុងឱកាសសម្តេចអញ្ជើញប្រគល់សញ្ញាបត្រជូននិស្សិតសាកលវិទ្យាល័យពុទ្ធិសាស្ត្រ7600នាក់នៅព្រឹកថ្ងៃទី6ខែសីហាឆ្នាំ2024សម្តេចធិបតីហ៊ុនម៉ាណែតបានថ្លែងថារាជរដ្ឋាភិបាលអាណត្តិទី7នៃរដ្ឋសភាបានផ្តោតការយកចិត្តទុកដាក់ខ្ពស់ចំពោះកត្តាមនុស្សនៅក្នុងការអភិវឌ្ឍប្រទេសជាតិឆ្ពោះទៅកាន់ប្រទេសដែលមានចំណូលខ្ពស់ស្របតាមចក្ខុវិស័យកម្ពុជា2050ជាមួយនឹងបាវចនា5គឺកំណើនការងារសម្បត្តិប្រសិទ្ធភាពនិងចេរភាពយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1បានកំណត់យកអតិភិបគន្លឹះ5តែក្នុងនោះមានមនុស្សផ្លូវទឹកភ្លើងនិងបច្ចេកវិទ្យាក្នុងស្មារតីនេះរាជរដ្ឋាភិបាលកម្ពុជាបានដាក់ចេញនូវកម្មវិធីនយោបាយអាទិភាពចំនួន6ដែលសុទ្ធតែផ្ដោតការសំខាន់ទៅលើកត្តាមនុស្សជាក់ស្ដែងដូចជាការផ្ដល់ការថែទាំសុខភាពឆ្ពោះទៅកម្មវិធីគ្របដណ្ដប់សុខភាពជាសកលការបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈនិងបច្ចេកទេសជូនដល់យុវជនចំនួនប្រមាណជាង1.5 លាននាក់ការធ្វើស្ថាបនូបនីយកម្មកម្ពុជាជាតិជំនួយសង្គមសម្រាប់គ្រួសារក្រីក្រនិងក្រុមជនងាយរងគ្រោះដែលដឹងគ្របដណ្ដប់លើប្រជាជនសរុបប្រមាណ4.3 លាននាក់ការដាក់ចេញនឹងការជំរុញអនុវត្តយុទ្ធសាស្ត្រអភិវឌ្ឍសេដ្ឋកិច្ចក្រៅប្រព័ន្ធឲ្យមានលទ្ធភាពចូលរួមនៅក្នុងសេដ្ឋកិច្ចក្នុងប្រព័ន្ធនិងអាចទទួលបានផលប្រយោជន៍ពីប្រព័ន្ធគាំទ្រសង្គមផ្លូវការការដាក់ចេញនូវយន្តការសម្របសម្រួលនឹងកម្មវិធីហិរញ្ញប្បទានសម្ដៅលើកកំពស់ផលិតការប្រកបទីផ្សារនិងរក្សាលំនឹងថ្លៃកសិផលសំខាន់សំខាន់និងការដាក់ពង្រាយមន្ត្រីបច្ចេកទេសកសិកម្មទៅគ្រប់ឃុំសង្កាត់ដែលមានសកម្មភាពកសិកម្មទូទាំងប្រទេសមនុស្សនៅតែជាកត្តាស្នូលនៃគោលនយោបាយរបស់យើងដូច្នេះហើយការអប់រំនិងការប្រោសប្រដាលមូលធនទុកគឺជាយុទ្ធសាស្ត្រវិនិយោគវែងឆ្ងាយរបស់រាជរដ្ឋាភិបាលដើម្បីបង្កើតមូលដ្ឋានសង្គមសេដ្ឋកិច្ចនិងឧស្សាហកម្មដែលផ្ដោតលើជំនាញនិងចំណេះដឹងដើម្បីធានាថាកម្ពុជានឹងមិនធ្លាក់ចូលក្នុងអន្ទាក់នៃប្រទេសចម្ដូរប្រជុំនៅក្នុងដំណើរការដ៏វែងឆ្ងាយរបស់យើងឈានឆ្ពោះទៅឋានៈជាប្រទេសចម្ដូរខ្ពស់នៅឆ្នាំ2050សម្តេចធិបតីបានបញ្ជាក់ថានៅក្នុងស្មារតីនេះគឺរាជរដ្ឋាភិបាលកម្ពុជាបានដាក់ចេញនូវកម្មវិធីនយោបាយអាទិភាពចំនួន6ដែលសុទ្ធតែផ្ដោតការសំខាន់លើកត្តាមនុស្សជាក់ស្ដែងដូចជាការផ្ដល់ការថែទាំសុខភាពឆ្ពោះទៅកម្មវិធីគ្របដណ្ដប់សុខភាពជាសកលការបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈនិងបច្ចេកទេសជូនដល់យុវជនជាង1.5លាននាក់
សម្ដេចថប្បដីហ៊ុនម៉ាណែតបានថ្លែងថាការធ្វើនៅស្ថាបនោនីយកម្មកម្មវិធីជាតិជំនួយសង្គមសម្រាប់គ្រួសារក្រីក្រនិងក្រុមជនងាយរងគ្រោះដែលនឹងគ្របដណ្ដប់លើប្រជាជនសរុបប្រមាណ4លាន3សែននាក់ការដាក់ចេញនឹងការជំរុញការអនុវត្តយុទ្ធសាស្ត្រអភិវឌ្ឍសេដ្ឋកិច្ចក្រៅប្រព័ន្ធឲ្យមានលទ្ធភាពចូលរួមនៅក្នុងសេដ្ឋកិច្ចក្នុងប្រព័ន្ធនិងអាចទទួលបាននូវផលប្រយោជន៍ពីប្រព័ន្ធគាំពារសង្គមផ្លូវការសម្ដេចថប្បដីហ៊ុនម៉ាណែតបានឲ្យដឹងទៀតថាការដាក់ចេញនូវយន្តការសម្របសម្រួលនឹងកម្មវិធីហិរញ្ញប្បទានសម្ដៅលើកកម្ពស់លទ្ធភាពនិងរក្សាលំនឹងថ្លៃកសិផលសំខាន់ៗនិងការដាក់ពង្រាយមន្ត្រីបច្ចេកទេសកសិកម្មទៅគ្រប់ឃុំសង្កាត់ដែលមានសកម្មភាពកសិកម្មទូទាំងប្រទេសសម្ដេចថប្បដីហ៊ុនម៉ាណែតបានបញ្ជាក់ថាមនុស្សនៅតែជាកត្តាស្នូលនៃគោលនយោបាយរបស់យើងដូចនេះហើយការអប់រំនិងការបណ្ដុះបណ្ដាលមូលធនមនុស្សជាយុទ្ធសាស្ត្រវិនិយោគវែងឆ្ងាយរបស់រាជរដ្ឋាភិបាលដើម្បីបង្កើតមូលដ្ឋានសង្គមសេដ្ឋកិច្ចនិងឧស្សាហកម្មដែលផ្ដោតលើជំនាញនិងចំណេះដឹងដើម្បីធានាថាមនុស្សនឹងមិនធ្លាក់ចូលក្នុងអន្ទាក់នៃប្រទេសចំនួនមួយជុំនៅក្នុងដំណើរការដ៏វែងឆ្ងាយរបស់យើងឈានឆ្ពោះទៅឋានៈប្រទេសចំនួនខ្ពស់នៅក្នុងឆ្នាំ2050ចំណេញផ្ទួនទិញផ្ទះបានមាសសុទ្ធរហូតដល់12តម្លឹងពីបូរីមេគង្គឡែនឥឡូវនេះ